លោក Andrew Carnegie ជាឧស្សាហករអាមេរិកដើមកំណើត Scotland ដ៏ល្បីឈ្មោះដែលបានកែប្រែជោគវាសនាជីវិតពីក្មេងក្រីក្រទៅជាមហាសេដ្ឋីដ៏មានបំផុតមួយរូបនៅក្នុងប្រវត្តិសាស្ត្រអាមេរិកដោយសារដីថែបលោក Andrew Carnegie ក្មេងអន្តោប្រវេសន៍ដែលបានក្លាយជាមហាសេដ្ឋីទី2ក្នុងប្រវត្តិសាស្ត្រអាមេរិកលោកបានបង្កើតក្រុមហ៊ុនដែកថែប Carnegie Steel ដែលជាសហគ្រាសដ៏ធំនិងរកបានប្រាក់ចំណេញច្រើនបំផុតក្នុងពិភពលោកក្នុងទសវត្សរ៍1890និងក្រោយមកបានលក់ក្រុមហ៊ុននេះដើម្បីផ្ដោតលើការងារសប្បុរសធម៌ក្នុងរយៈពេល18ឆ្នាំចុងក្រោយនៃជីវិតលោកបានបរិច្ចាគទឹកប្រាក់ប្រមាណ350លានដុល្លារឬស្មើប្រមាណ5កដសញ្ញា2000លានដុល្លារអាមេរិកបើគិតជាចំនួនទឹកប្រាក់ក្នុងឆ្នាំ2019ទៅឲ្យកម្មវិធីសប្បុរសធម៌មូលនិធិមន្ទីរពេទ្យសាលារៀននិងសកលវិទ្យាល័យជាដើមក្នុងពេលលោកទទួលមរណភាពក្នុងឆ្នាំ1919លោក Andrew Carnegie មានទ្រព្យសម្បត្តិដែលមានតម្លៃស្មើនឹង310ពាន់លានដុល្លារអាមេរិកក្នុងពេលបច្ចុប្បន្នទោះយ៉ាងណាទ្រព្យសម្បត្តិរបស់លោកនៅពីក្រោយបន្ទាប់ពីទ្រព្យសម្បត្តិរបស់លោក John Davison Rockefeller ស្ថាបនិកក្រុមហ៊ុន Standard Oil Company និងជាអ្នកគ្រប់គ្រងប្រេងទាំងអស់ 90% នៅសហរដ្ឋអាមេរិកលោក John Davison Rockefeller មិនត្រឹមតែជាកំពូលមហាសេដ្ឋីដែលមានជាងគេបំផុតនៅក្នុងប្រទេសអាមេរិកនោះទេប៉ុន្តែលោកក៏ជាមនុស្សម្នាក់ក្នុងចំណោមមនុស្សដែលមានជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រពិភពលោកជាមួយនឹងទ្រព្យសម្បត្តិដែលលោកមានត្រឹមពេលលោកទទួលមរណភាពក្នុងឆ្នាំ1937គឺស្មើនឹង340ពាន់លានដុល្លារអាមេរិកនាពេលបច្ចុប្បន្ននេះបើតាមការចុះផ្សាយរបស់គេហទំព័រ Celebrity Net Worth តើលោក Andrew Carnegie មហាសេដ្ឋីឧស្សាហកម្មដែកថែបនឹងជាកំពូលអ្នកមានបំផុតទី2នៅសហរដ្ឋអាមេរិកនេះមានប្រវត្តិយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅជាក្មេងឆ្លាតទោះបីទទួលការអប់រំតិចតួចក្តីលោក Andrew Carnegie កើតនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ1835ក្នុងទីក្រុង Dunfermline នៃប្រទេស Scotland ដោយមានឪពុកឈ្មោះ William Carnegie និងម្តាយឈ្មោះ Margaret Morrison លោកមានប្អូនប្រុសម្នាក់ឈ្មោះ Thomas Morrison Carnegie ទោះបីទទួលបានការអប់រំផ្លូវការតិចតួចក្តី Andrew ជាក្មេងដែលធំធាត់ឡើងនៅក្នុងគ្រួសារមួយដែលផ្ដល់សារៈសំខាន់ខ្លាំងចំពោះការអប់រំក្នុងនាមជាកូនប្រុសរបស់គ្រួសារអ្នកដំបានដ៏ក្រីក្រមួយ Andrew បានកែប្រែវាសនារបស់ខ្លួនឲ្យក្លាយទៅជាអ្នកជំនួញដ៏មានបំផុតមួយរូបនៅក្នុងប្រវត្តិសាស្ត្រអាមេរិកនៅក្នុងឆ្នាំ1848ក្នុងវ័យ13ឆ្នាំក្មេងជំទង់ Andrew បានផ្លាស់ទីមកកាន់សហរដ្ឋអាមេរិកជាមួយនឹងគ្រួសារពួកគេបានរស់នៅក្នុងតំបន់ Allegheny នៃរដ្ឋ Pennsylvania អំឡុងពេលរស់នៅទីនោះ Andrew បានទៅធ្វើការក្នុងរោងម៉ាស៊ីនកប៉ាស់មួយដោយទទួលបានប្រាក់ត្រឹម1កណ្ដាក់សញ្ញា2ដុល្លារប៉ុណ្ណោះក្នុងមួយសប្ដាហ៍ឬប្រហាក់ប្រហែល35ដុល្លារក្នុងពេលបច្ចុប្បន្ននៅឆ្នាំបន្ទាប់ Andrew រកការងារបានធ្វើក្នុងតួនាទីជាអ្នកនាំសារទូរលេខដោយសង្ឃឹមថានឹងអាចធ្វើឲ្យអាជីពរីកចម្រើននៅក្នុងឆ្នាំ1851យុវជន Andrew បានផ្លាស់ទៅកាន់តួនាទីជាអ្នកប្រតិបត្តិការទូរលេខក្រោយមកក្នុងឆ្នាំ1853រូបគេបានទៅធ្វើការនៅក្នុងក្រុមហ៊ុនដឹកជញ្ជូនតាមផ្លូវដែក Pennsylvania Railroad នៅទីនោះ Andrew ធ្វើជាជំនួយការនិងអ្នកកាន់ម៉ាស៊ីនទូរលេខឲ្យលោក Thomas Scott ដែលជាមន្ត្រីជាន់ខ្ពស់មួយរូបនៅក្នុងក្រុមហ៊ុនតាមរយៈបទពិសោធន៍ការងារនេះ Andrew បានរៀនសូត្រអំពីឧស្សាហកម្មនិងមុខជំនួញជាទូទៅតាមផ្លូវដែករយៈពេល3ឆ្នាំក្រោយលោកត្រូវបានគេដំឡើងឋានៈជាអ្នកគ្រប់គ្រង
ក្លាយជាអ្នកវិនិយោគទុនលើឧស្សាហកម្មដែកថែបអំឡុងពេលបម្រើការងារនៅក្រុមហ៊ុនដឹកជញ្ជូនតាមផ្លូវដែកលោកអេនឌ្រូចាប់ផ្ដើមធ្វើការវិនិយោគទុនជាមួយនឹងជំរឿះដ៏វៃឆ្លាតជាច្រើននិងបានមើលឃើញថាការវិនិយោគរបស់លោកជាពិសេសក្នុងវិស័យប្រេងឥន្ធនៈបានធ្វើឲ្យលោកទទួលបានផលចំណេញយ៉ាងច្រើននៅឆ្នាំ1865លោកបានចាកចេញពីក្រុមហ៊ុនដើម្បីផ្ដោតលើផលប្រយោជន៍ពាណិជ្ជកម្មរបស់លោករួមមានក្រុមហ៊ុន Keystone Bridge ជាដើមនៅរយៈពេលមួយទសវត្សរ៍បន្ទាប់ពេលវេលាទាំងអស់របស់លោកគឺការផ្ដោតទៅលើឧស្សាហកម្មដែកថែបអាជីវកម្មរបស់លោកដែលក្រោយមកបង្កើតបានជាក្រុមហ៊ុន Carnegie Steel បានធ្វើបដិវត្តផលិតផលដែកថែបនៅក្នុងសហរដ្ឋអាមេរិកលោកបានកសាងរោងចក្រនៅជុំវិញប្រទេសដោយប្រើប្រាស់បច្ចេកវិទ្យានិងវិធីសាស្ត្រដែលធ្វើឲ្យការផលិតដែកថែបមានភាពងាយស្រួលនិងផលិតបានលឿនជាងមុនគ្រប់ដំណើរការផលិតកម្មលោកមានអ្វីៗទាំងអស់ដូចជាវត្ថុធាតុដើមកប៉ាល់ផ្លូវដែកសម្រាប់ដឹកជញ្ជូនទំនិញនិងសូម្បីឈូងថ្មដើម្បីដុតដែកថែបយុទ្ធសាស្ត្រនៃដំណើរផលិតកម្មតាំងពីដើមដល់ចប់នេះបានជួយឲ្យលោកអេនឌ្រូក្លាយទៅជាបុគ្គលដ៏លេចធ្លោមួយរូបនៅក្នុងឧស្សាហកម្មនិងជាមហាសេដ្ឋីមានទ្រព្យសម្បត្តិដ៏ច្រើនមហាសាលលោកត្រូវបានគេទទួលស្គាល់ថាជាស្ថាបនិកដ៏សំខាន់មួយរូបរបស់អាមេរិកផងដែរដោយសារអាជីវកម្មរបស់លោកបានជួយជំរុញសេដ្ឋកិច្ចនិងធ្វើឲ្យអាមេរិករីកចម្រើនខ្លាំងដូចសព្វថ្ងៃនៅឆ្នាំ1889អាជីវកម្ម Carnegie Steel របស់លោកបានក្លាយទៅជាក្រុមហ៊ុនដ៏ធំបំផុតនៅក្នុងពិភពលោកចំណាយពេលចុងក្រោយសម្រាប់សកម្មភាពមនុស្សធម៌នៅក្នុងឆ្នាំ1901លោកអេនឌ្រូខាណេជីបានធ្វើការផ្លាស់ប្ដូរដ៏ធំមួយនៅក្នុងជីវិតរបស់លោកលោកបានលក់ចំនួនរបស់លោកទៅឲ្យសាជីវកម្មដៃថែបអាមេរិកដែលគ្រប់គ្រងដោយធនាគាររដ្ឋនិងអ្នកជំនាញហិរញ្ញវត្ថុឈ្មោះ John Pierpont Morgan លោកទទួលបានប្រាក់ជាង300លានដុល្លារអាមេរិកឬស្មើនឹងជាង1000លានដុល្លារអាមេរិកក្នុងពេលបច្ចុប្បន្នពីការលក់សាជីវកម្មរបស់លោកនោះនៅក្នុងវ័យ65ឆ្នាំលោកបានសម្រេចចិត្តចំណាយពេលវេលាដែលនៅសេសសល់ដើម្បីជួយអ្នកដទៃលោកបានចាប់ផ្ដើមផ្ដោតលើការងារមនុស្សធម៌ដោយធ្វើការកសាងបណ្ណាល័យសាធារណៈជាង3000ដែលមានទីតាំងស្ថិតនៅលើទឹកដីសហរដ្ឋអាមេរិកអង់គ្លេសកាណាដានិងក្នុងប្រទេសនិយាយភាសាអង់គ្លេសលេចធ្លោផ្សេងៗទៀតលោកក៏បានបន្តកិច្ចខិតខំប្រឹងប្រែងនិងធ្វើការបរិច្ចាគប្រាក់សម្រាប់មូលហេតុផ្សេងៗទៀតរហូតដល់ដើមសតវត្សទី20គេនៅចាំបានថាកាលពីឆ្នាំ1901លោកបានបរិច្ចាគទឹកប្រាក់ប្រមាណ5លានដុល្លារអាមេរិកឬស្មើជាង15លានដុល្លារអាមេរិកក្នុងពេលបច្ចុប្បន្ននេះឲ្យទៅបណ្ណាល័យសាធារណៈញូវយ៉កសម្រាប់ស្ថាប័នអំណាចនិងសិក្សាស្រាវជ្រាវនេះអាចបង្កើតសាខារបស់ខ្លួនបានជាច្រើនកន្លែងទៀតនៅឆ្នាំ1904លោកបានបង្កើតវិទ្យាស្ថានបច្ចេកវិទ្យា Carnegie នៅក្នុងទីក្រុង Pittsburgh នៃរដ្ឋ Pennsylvania ដែលបច្ចុប្បន្នវិទ្យាស្ថាននេះត្រូវបានគេស្គាល់ថាជាសាកលវិទ្យាល័យ Carnegie Mellon នៅឆ្នាំ1905លោកបានបង្កើតមូលនិធិ Carnegie Foundation for the Advancement of Teaching លោក Andrew ជាបុគ្គលសន្តិភាពនិយមដោយបានបង្កើតការបរិច្ចាគសម្រាប់សន្តិភាពអន្តរជាតិនៅក្នុងឆ្នាំ1910ជីវិតគ្រួសារនិងមរណភាពលោកអេនឌ្រូខាណេជីបានរៀបការជាមួយអ្នកស្រីលូវីសវ៉ៃហ្វៀលនៅពេលលោកមានវ័យ51ឆ្នាំបន្ទាប់ពីម្ដាយរបស់លោកទទួលមរណភាពនៅក្នុងឆ្នាំ1886លោកនិងភរិយាមានកូនស្រីតែម្នាក់ប៉ុណ្ណោះឈ្មោះម៉ាហ្គ្រេតខាណេជីមីលឡឺដែលជាអ្នកស្នងមរតករបស់លោកអេនឌ្រូលោកអេនឌ្រូខាណេជីទទួលមរណភាពដោយសារជំងឺរលាកថងសួតនៅថ្ងៃទី11ខែសីហាឆ្នាំ1919ក្នុងវ័យ83ឆ្នាំក្នុងរដ្ឋ Massachusetts ទស្សនៈរបស់លោក Andrew Carnegie 1. ទ្រព្យសម្បត្តិមិនមែនដើម្បីចិញ្ចឹមអាត្មាយើងនោះទេ
ប៉ុន្តែដើម្បីចិញ្ចឹមភាពអត់ឃ្លាននិងចិញ្ចឹមមនុស្សដែលជួយខ្លួនពួកគេ2នៅពេលខ្ញុំកាន់តែចាស់ទៅខ្ញុំស្ដាប់កាន់តែតិចចំពោះអ្វីដែលមនុស្សបាននិយាយប៉ុន្តែខ្ញុំមើលឲ្យច្រើនលើអ្វីដែលពួកគេកំពុងធ្វើ3កន្លែងណាដែលមានភាពសោយសប្បាយតិចជោគជ័យក៏មានកាន់តែតិចដែរ4មនុស្សម្នាក់មិនអាចត្រូវបានគេបង្ខំឲ្យឡើងទៅខាងលើទីប្រសិនជាអ្នកនោះមិនចង់ឡើង5បើអ្នកចង់យកឈ្នះលើភាពភ័យខ្លាចសូមកុំអង្គុយតែនៅក្នុងផ្ទះនិងគិតពីភាពភ័យខ្លាចនោះប៉ុន្តែចូលចេញទៅខាងក្រៅនឹងធ្វើខ្លួនអ្នកឲ្យរវល់